ជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពរាប់អានពីនាងខ្ញុំតើអស់លោកលោកស្រីអ្នកនាងកញ្ញាសុខសប្បាយជាទេ Good evening today is I took picture my video for everybodyLooking for the red tree, they are growing near the road. Is the car running for maximum 20? Is the medium road belong shopping?Along the supermarket, eat the food, grocery. Good evening, my sister and brother. Please enjoy my video. Look at, they are red tree.Stand near the road. It's beauty. The tree has the green and yellow. It's the winter beginning. Look at it. Oh.Very beauty road, beauty tree. Look at again and again. ដូច្នេះសូមអស់លោកលោកស្រីអ្នកនាងកញ្ញាអញ្ជើញតោតឲ្យបានឲ្យមានសុភមង្គលសិរីសួស្តីជោគជ័យនៅគ្រប់ភារកិច្ចដែលអស់លោកលោកស្រីបានទេសនាឲ្យបានសบายចក្ខុនិងផ្លែចក្ខុរបស់អស់លោកលោកស្រីនិងជាពីជំងឺទាំងឡាយដោយបាននៅទេសនានៅដើមឈើក្រហមនេះដើមឈើស្លឹកពណ៌ក្រហមនេះដូចជាតំណាងឲ្យទេសកទេវតាថ្វាយដល់រុក្រអ្នកតាអើយទេវតាប្អិនប្រព្រំនៅប្រទេសគេនេះអូមានអើយស្ត្រីមួយដឹកឆ្កែបដើឆ្កែដើរមានឡានបើកបေါ်ម៉ាក់សមុំត្រឹមតែ20អត់បានហ៊ានបើកលឿនទេព្រោះផ្លូវនេះវាផ្លូវមុំมันផ្លូវធំទេផ្លូវនៅចិត្តផ្សារហើយបរោះនេះបានធ្វើដំណើរនៅលើផ្លូវនឹងដែរប្រហែលជាគាត់បញ្ញាប់ទៅផ្សារឲ្យមើលទៅឬមួយក៏គាត់ដើរហាត់ប្រាណនេះគឺស្លឹកឈើស្លឹករបស់វាជ្រុះនៅលើដីពណ៌ក្រហមហើយក៏លាយពណ៌លឿងទៀតផង
างมุกไอ้น้องคือมีนกลายผักกลายจอดร้านตูเต้ากลายจอดร้านตูเต้าดูชนะเฮยส่งจูนมองโอนมือកន្លែងផ្លូវដើរឆ្លងខ្នល់នៅខាងមុខឯនោះនេះដើមឈើនេះគឺពណ៌ខៀវខៀវខាងនេះគឺក្រហមខាងនោះខៀវហើយស្លឹកវាដូចទង់ដូចទង់ជាតិកាណាដាអញ្ចឹងដែរនេះស្លឹកវាដូចណាស់មានឆែកឆែកគេហៅថាដើមមេអផលមានអផលីមានគេដើរទៅជាអឺជនប្រជាពលរដ្ឋនឹងដើរតាមផ្លូវនឹងខ្លះខ្លះដែរប៉ុន្តែថ្ងៃនេះថ្ងៃល្ងាចហើយទីបញ្ចប់សូមជូនពរអស់លោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងKing Queen ម្ចាស់ស្រីប្រាន់ទាំងអស់សូមបានជួបប្រទេសសេចក្តីសុខសេចក្តីចម្រើនរុងរឿងនៅគ្រប់ជុំវិញពិភពលោកសូមឲ្យមានជោគជ័យប្រកបការងារអ្វីបានសម្រេចដូចសេចក្តីប្រាថ្នាហើយសូមទៅទីណាយាងទៅណាសូមឲ្យបានមានអើយសប្បាយរីករាយ